អូនិយាយពីសាំងមក បាទអ៊ំបាទ សាំងហ៎ឡានពងមួយវាដែរទៅស៊ីប្រហែលវា ណាបាត់ទៀតហើយតានសង្ស័យហ่ะអ៊ំអាអ៊ំតាន់បានបាយកកបាយក្តាំងហ្នឹងស្ងាត់សូនទៀតហើយនេះអ៊ំអាអ៊ំថាមែនមែនមកមិនតាន់10ព្រឹកផងដេកហៀទឹកមាត់បាត់ហើយអ៊ំអ៊ំ ទៀត ព្រលឹមឡើងថេតព្រលឹមឡើងថេតមកតាន់លំដនក៏អស់ថ្មសង្ស័យសក់ឃើញនាងតៃហ្នឹងពេលហ្នឹងខ្ញុំឡៃឡុងលុចស៊ីពីរគ្រឿងចោលមកពីរគ្រឿងហ្នឹងមួយ AH02 AS01 បើពុកម៉ែបងប្អូនមកតាន់ខ្ញុំលក់តែមួយ9000 9000ទេពីរគ្រឿងហ្នឹង ហើយលក់ឡានអញមួយ9000 4000អើអូនឡាន បាទអ៊ំ ចាហ្នឹងវាលក់ស្អីគេមួយ9000 9000ហ្នឹងអូហើយលក់ស្អីគេ4000 4000ហ្នឹងហើយចង់ឲ្យអ៊ំទៅនៅវត្តមែនណាអាដានេះឲ្យទៅហើយទុកសោឡានណាដានអើដាន បាទអ៊ំបាទ ហើយចង់លក់ស្អី9000 9000ហ្នឹងបាទឯងទៅទិញឲ្យអ៊ំកាមួយមកចុយអានេះសោវាមិនក៏ធំជាងរុនទៅវិញអាណា បាទអ៊ំបាទខ្ញុំលក់លុចស៊ីពីរគ្រឿងហ្នឹងអ៊ំឃើញស្ងាត់ពេកចង់លក់ឡៃឡុងឲ្យតលីឃ្លាំងណាអ៊ំ ចុយឡៃឡងយ៉ាងម៉េចអាអាពីរគ្រឿងហ្នឹងសំណប់ឯងអាដាក់ឡៃឡងយ៉ាងម៉េច ពីរគ្រឿងនេះខ្ញុំស្ដាយដែរអ៊ំវាស្អាតស្អាតពេកលក់ចង់តម្លៃខ្លះទៅអ៊ំឲ្យតលីឃ្លាំងមិនថា01 02អ៊ំអើយម៉ាស៊ីនឆេះមកស្ងាត់ឈឹងដូចហៃបរិតហ្មង ឡាននេះអាដានអ៊ំអ៊ំឆ្លើយម៉ណែម៉ណែម៉ណែណែអ៊ំស្រឡាញ់ជាងក្មួយស្រីខអ៊ំទេហើយបើថាម៉ាស៊ីនវិញណានេះអា01អានេះ បាទអ៊ំ ថាអា01អា02ឯងងាប់ងាប់ដូចពេលដែលអ៊ំសុំលុយអ៊ំស្រីឯងទៅទិញស្រាថ្នាំចឹង ចុះសាំងមិនដែរសាំងអ៊ំសាំងពងឡើងថ្លៃផងឡានពងមួយចឹងដូចមិនសូវស៊ីហ្មង អូនិយាយពីសាំងមក បាទអ៊ំបាទ សាំងហ៎ឡានពងមួយវាដែរទៅស៊ីប្រហែលវាបើប្រៀបធៀបជាមួយនឹងលុយដែលអ៊ំស្រីឯងចាយមួយថ្ងៃចាក់សាំងអានេះជីកពីរខែមអស់ និយាយដើមអ៊ំស្រីហ្នឹងមិញខ្ញុំដូចឃើញនៅខយមិញអ៊ំ ហ៎ណានៅក្រោយហ៎នៅក្រោយនៅអ៊ំតោហ៎ហើយដោះស្រាយទៅឯងអ្នកនាំអាចអ៊ំនិយាយ ហឹមអ៊ំខ្លាចពុននឹងញ័រតែព្រលឹមឡើងបើកភ្នែកមិនតាន់ហៀតមាត់ទេអាឡូបងបាទអូលុចស៊ីពីរគ្រឿងណាបងណាខ្ញុំចេះថតលេងហ្នឹងណាមានឡៃឡងណាខ្ញុំឃើញអ៊ំសមុកចេះថតលេងហ្នឹងណាបងគាត់កាត់13 8ដែរហ្នឹងបងបាទទៅថា01អាចចុះច្រើនជាង02បងហឹមមិនមិនបាយទេទៅដល់ម្ដងផ្ទាល់ហ្មងចាំគាត់ស្វាងតិចទៅឥឡូវគាត់ខ្លាចប្រពន្ធរត់តាណាបាត់ហើយបងមើលចាំរៀងគាត់ស្វាងតិចទៅតម្លៃ13 800ដែរបងអត់មានឡៃឡុងទេតម្លៃចរចាបានបងបាទជម្រាបលាបងប្រុស